ខ្ញុំមកមិនតិចថ្ងៃនេះខ្ញុំមានផលិតផលថ្មីបង្ហាញជូនមកនេះគឺពណ៌ខ្មៅដែលនៅលើដៃខ្ញុំនេះផ្ដល់ជូនបងប្អូនត្រឹមតែ$450ទេសួរថា450ដុល្លារគឺជា model អីបាទគឺ model S10 5G ដែលជាផលិតផលចេញក្រោយគេស៊េរី S នេះបាទស៊េរី S នេះគឺវាក្រោយគេហើយរបស់កូរ៉េបាទ RAM 8G 256G បងប្អូនត្រូវការពណ៌ខ្មៅផ្ដល់ជូនដល់$450ទេបាទ450និងបងប្អូនដែលចង់បានបាទពណ៌ Gold ហើយនិងពណ៌បាទពណ៌គុជបាទពណ៌គោពណ៌គុជនេះបាទមិនតិច smartphone ផ្ដល់ជូនត្រឹមតែបាទ$460ទេអញ្ចឹងតម្លៃខុសគ្នាតែ$10សម្រាប់ពណ៌អញ្ចឹងបងប្អូនកុំភ្លេចជួយជឿបាទទូរស័ព្ទនៅហាងមិនតិចនឹងមានផ្ដល់តម្លៃ special ជូននឹងមានកាដូថែមជូនសម្រាប់អ្នកដែលជួយ share បាទវីដេអូមួយនេះសង្ឃឹមថាបងប្អូនមកជួយ share វីដេអូនេះទាំងអស់គ្នាបាទខ្ញុំក៏មាន promotion ភ្ជាប់មកជាមួយមួយទៀតដែរគឺប្រភេទ Note 9បាទ Note 9នេះគឺ RAM 6G 128G Grade A តែម្ដងមកគឺចំពោះពណ៌ស្វាយបាទបៃស្វាយនេះផ្ដល់ជូនត្រឹមតែបាទ$330សម្រាប់បាទបងប្អូនដែលចង់បានពណ៌ខ្មៅនិងពណ៌គេហៅថាពណ៌ទង់ដែងឬក៏គេហៅថាពណ៌ Gold បាទផ្ដល់ជូនតែ$340ទេបាទអញ្ចឹង Grade A សម្រាប់បងប្អូនដែលត្រូវការ Note 9 complete អញ្ជើញជឿបាទទូរស័ព្ទនៅម៉ាញតិចមានកាដូថែមជូននិងសម្រាប់បងប្អូនដែលជួយ share បាទនៅវីដេអូនេះអញ្ចឹង Adobe 5G 450 460និងបាទ Note 8 330និង340ខ្ញុំបានមិនតិចជួបគ្នានៅពេលក្រោយ